មួយក្នុងចំណោមវិស័យសំខាន់នៃការគ្រប់គ្រងជំងឺទឹកនោមផ្អែមគឺការថែទាំជើងវាត្រូវបានមើលរំលងជាញឹកញាប់ទាំងដោយគ្រូពេទ្យនិងអ្នកជំងឺផ្ទាល់អ្នកជំងឺទឹកនោមផ្អែមមានហានិភ័យខ្ពស់នៃបញ្ហាជើងដោយសារតែជំងឺទឹកនោមផ្អែមតែមានរយៈពេលយូរមិនត្រូវបានគ្រប់គ្រងនាំឲ្យមានការខូចខាតដល់សរសៃប្រសាទនិងការផ្គត់ផ្គង់ឈាមពេលដែលមានការថយចុះនៃមុខងារសរសៃប្រសាទនិងមុខងារការផ្គត់ផ្គង់ឈាមអ្នកជំងឺមិនអាចដឹងពីការឈឺចាប់បានទេហើយវាធ្វើឲ្យគាត់មានហានិភ័យខ្ពស់នៃការកើតមុនជើងដូច្នេះការថែទាំជើងនៅក្នុងអ្នកជំងឺទឹកនោមផ្អែមគឺសំខាន់ហើយអ្នកជំងឺគួរតែថែរក្សាជើងរបស់ពួកគេកុំដើរទៅណាមិនពាក់ស្បែកជើងគួរតែមានស្បែកជើងហើយវាគួរតែជាស្បែកជើងដែលមានផាសុកភាពនិងសមស្របអ្នកជំងឺគួរតែពិនិត្យជើងរបស់ពួកគេរាល់យប់សម្រាប់ការរងរបួសណាមួយលាងជើងឲ្យបានត្រឹមត្រូវសម្ងួតវាហើយលាបព្រាមផ្ដល់សំណើមបន្តិចជើងស្មូតឬបាក់បែកណាមួយក៏អាចនាំឲ្យមានការឆ្លងមេរោគនៅជើងតែអាចនាំឲ្យមានការរលាកឬបង្កើតជាអាឡែហើយវាប្រែប្រួលជីវិតប្រចាំថ្ងៃរបស់អ្នកជំងឺព្រោះអ្នកជំងឺមិនអាចដើរបានត្រឹមត្រូវរយៈពេលប៉ុន្មានសប្តាហ៍ឬពេលខ្លះអាចចំណាយពេលដល់ខែអ្នកជំងឺទាំងអស់ដែលមានជំងឺទឹកនោមផ្អែមគួរតែដឹងពីការថែទាំជើងនិងថែរក្សាជើងរបស់ខ្លួន